3ថ្ងៃក្រោយការបាញ់សម្លាប់ពលរដ្ឋគូកឌីស្ថានចំនួន3នាក់នៅកណ្ដាលក្រុងប៉ារីមកការស៊ើបអង្កេតស្វែងរកការពិតបានកំពុងបន្តធ្វើយ៉ាងសកម្មចំណែកខ្មាំងកំភ្លើងជាបរិសុទ្ធជនជាតិបារាំងអាយុ69ឆ្នាំក៏បានឆ្លើយសារភាពដោយទទួលស្គាល់ពីការប្រកាន់ពូចសាសស្អប់ជនបរទេសនិងចង់សម្លាប់ជនភៀសខ្លួន តែជនដៃដល់រុកនេះມັນបានបញ្ជាក់ទេថាហេតុអ្វីបានជារុកគេបែកជាជ្រឹះយកពោររត់គោកនេះស្ថានធ្វើជាផ្ទាំងទីបទៅវិញមែនទេទៅมันឋាននៅក្នុងប្រទេសបារាំងឬនៅក្នុងប្រទេសអារបខ្លះទេគុណិតប្រកានពូចសាគុណិតស្អប់ខ្ពើមជនបរទេសពិសេសជនអន្តោប្រវេសន៍និងជនភៀសខ្លួនតែមាននៅក្នុងផ្នែកគុណិតរបស់ក្រមជាតិនយមនិងក្រមជរនយម នៅត្រង់ចំណុចនេះសហគមន៍គូឫស្ថានដែលមានវត្តមានក្នុងទឹកដីបារាំងតាំងពីច្រានទួសុវាត់បានយល់ច្បាស់ណាស់តែអ្វីដែលពួកគេហាក់ពិបាកយល់និងពិបាកទទួលយកនៅត្រង់ថាហេតុអ្វីបានជាពួកគេបានខ្លាចជាផ្ទាំងស៊ីបនៅពេលនេះទៅវិញ ពិតណាស់សហគមន៍គោកឫស្ថានបារាំងបានតាត់ចោលសមាតកម្មណាមួយទេតកតូននឹងការបាញ់សម្ລັບគ្នាគ្នាគេចំនួន3អ្នកកាលពី3ថ្ងៃមុនក្នុងនោះក៏មានសមាតកម្មស្ដីពីការប្រកានពូចាស់មួយដែរតែបញ្ហានៅត្រង់ថាតាំងពីមានវត្តមានក្នុងប្រទេសបារាំងជិត40ឆ្នាំកន្លងទៅសហគមន៍គោកឫស្ថានមិនដែលបានຈັດទូកការប្រកានពូចាស់ ជាការគម្រាមគំហែងមួយចំពោះខ្លួនឡើយផ្ទុយទៅវិញបើការសម្ลับជំនឿជាតិគោកឫស្ថានលើទឹកដីបារាំងពេលនេះជាហេតុផលប្រកានពូចសារមែននេះពិតជាលើកទី1ដែលសហគមន៍គោកឫស្ថានបារាំងបានជួបប្រទះយ៉ាងណាក្តៅចោះគេគួរទុកឲ្យក្រមអ្នកសើបអង្កេតបារាំងបន្តស្វែងរកការពិតជាបន្តទៀត តែក្នុងពេលជាមួយគ្នានេះមានសមាតកម្មមួយផ្សេងទៀតត្រូវបានលើកឡើងនឹងដែលសហគមន៍គោកឫស្ថានខ្លួនឯងបានຈັດតុកជាសមាតកម្មដែលគួរឲ្យជាជាសមាតកម្មនោះគឺប្រទេសទូគីជាអ្នកនៅពីក្រោយការបាញ់សម្រាប់ជនជាតិគោកឫស្ថានចំនួន3អ្នកក្នុងក្រុងប៉ារីកាលពី3ថ្ងៃមុនការលេចចេញនូវសមាតកម្មមួយនេះក៏ដោយសារថា ទូគីកំពុងបន្តធ្វើសង្គ្រាមប្រឆាំងនឹងគណៈបព្វលកកូកទីស្ថានហៅកាតពេកាកាដែលមានវត្តមានក្នុងទឹកដីទូគីនិងកំពុងបន្តเตรียมទីអែករេតបដាច់ចាញ់ពីទូគីគួររំលឹកថាពេកាកាត្រូវបានទូគីក្នុងប្រទេសលោកខាងលិចមួយចំនួនជាតុកជាចលនាភេរវនិយម អរិយ្យៈពេលជាចរានទួសុវត្ថិដែលទូគីបានធ្វើសង្រ្គាមតាមគម្ចាតពុររតគោកឫស្ថានដោយមរើសមុខនៅទូទាំងដំបន់មឈិមពុភីពិសេសពុររតគោកឫស្ថានដែលកំពុងរស់នៅលើទឹកដីហ្វៀរីបែកខាងជើងកម្មវត្ថុរបស់ទីក្រុងអង្ការាមានតែមួយគត់គឺបញ្ចុះឥទ្ធិពលដើម្បីឈានទៅកាច់បំបាក់ថ្មុំពួកពេកាកានៅលើទឹកដីខ្លួន ដូចនេះក្រមនៃក្រុមប្រឹក្សារបស់ពុររដ្ឋគូរីស្ថានដែលស្និទ្ធនឹងពេកាកាការសម្ឡັບពុររដ្ឋគូរីស្ថានចំនួន3នាក់លឺទឹកដីបារាំងជាសាកីកម្មដែលបញ្ជាក់ថាតូគីមានសមត្ថភាពនិងលទ្ធភាពក្នុងការតាមគំចាត់ពុររដ្ឋគូរីស្ថាននៅក្របទីកន្លែងទាំងអស់ពលឆ្ងាយពីដំបွန်ដែលជាប់នឹងក្លៀកខ្លួនទៅទៀត គួររំលឹកថានេះមិនមែនជាលើកទី1ទេដែលមានគិតកម្មសម្រាប់ពររត់គូរីស្ថានក្នុងទឹកដីបារាំងកាលពី10ឆ្នាំមុនពលក្នុងថ្ងៃទី9មករាឆ្នាំ2013មានគិតកម្មសម្រាប់អ្នកទទួលខុសត្រូវចលនាគូរីស្ថានចំនួន3អ្នកក្នុងសង្កាត់ដដាលក្នុងក្រុងបារីគិតកម្មកាលពី10ឆ្នាំមុននេះក៏ត្រូវបានសហគមន៍គូរីស្ថានចងអលមកតូគេដែរ អ៊ីចឹងសុខថាតើរដ្ឋអំណាចបរិរងពិតជាមិនបានជួយការពារពលរដ្ឋគោករិទ្ធស្ថានដោយការចោតរបស់សហគមន៍គោករិទ្ធស្ថានដែរឬទេគេពិបាកផ្ដោចម្លើយច្បាស់ចំពោះសំណួរនេះដោយអាចត្រឹមបញ្ជាក់ថាតំនាក់តំណងរាជរងបរិរងនិងសហគមន៍គោករិទ្ធស្ថានបរិរងជាតំនាក់តំណងមួយដែលបរិរងត្រូវថ្លឹងថ្លែងនិងគិតគូពីកិច្ចសហប្រតិបត្តិការដែលបរិរងមានជាមួយតូគី គររំលឹកឋាននៅក្នុងលោកសត្វថ្ងៃប្រជាជនគូរីស្ថានត្របបានគេຈັດតុកជាប្រជាជនដែលរស់នៅរោគរ៉ាយគ្មានរត់និងគ្មានទឹកដីពលជាប្រជាជនដែលកំពុងរស់នៅជរោកកោនលើទឹកដីរបស់ប្រទេសផ្សេងទីតាំងឬតំបន់ដែលប្រជាជនគូរីស្ថានកំពុងតាំងលំនៅឋានចរើនជាពេលបច្ចុប្បន្នមាន២ ទី1នៅតាមព្រំដែនរវាងទូគីនិងសេរីហើយទី2នៅតាមព្រំដែនរវាងអ៊ីរ៉ាក់និងអ៊ីរ៉ង់តែទោះជានៅទីកន្លែងណាក៏ដោយប្រជាជនគ្មានរដ្ឋនិងគ្មានទឹកដីមួយនេះក៏ពុំបន្តជាផ្ទាំងស៊ីមនៃការតាមធ្វើទុកបុកម្នេញមិនចេះចប់មិនចេះហើយ